ស្វាគមន៍លោកអ្នកមកកាន់វគ្គទី2ព័ត៌មាននៅក្នុងប្រទេសកលៃទៅមើលការអភិវឌ្ឍនៅតាមមូលដ្ឋានគឺខាងខេត្តកំពង់ស្ពឺកាលពីថ្ងៃ25មិថុនានៅពេលថ្មីៗនេះអាយដាមទេសរដ្ឋមន្ត្រីអ៊ីងមូលីដែលជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកបោសែតខេត្តកំពង់ស្ពឺអញ្ជើញជាអធិបតីនៅក្នុងពិធីកាត់ខ្សែបូសម្ពោធដែលប្រើប្រាស់នៅស្ពានបេតុងឆ្លងប្រឡាយ N36 ដែលស្ថិតនៅក្នុងឃុំពោបរៀលស្រុកបោសែតខេត្តកំពង់ស្ពឺក្នុងពិធីនេះមានការអញ្ជើញចូលរួមពីអាយដាមហេងសុកគុងអនុប្រធានទី1ក្រុមការងារចុះមូលដ្ឋានស្រុកបោសែតអាយដាមឈឹមខិនដារ៉េតប្រធានក្រុមការងារចុះមូលដ្ឋានឃុំភារីមានជ័យនិងលោកលោកស្រីប្រធានសមាជិកក្រុមប្រឹក្សាស្រុកក៏ដូចជាប្រជាការពីទាំង18ភូមិក្រុមការងារយុវជនឃុំនិងចលនានារីភូមិទាំង18ព្រមទាំងប្រជាពលរដ្ឋជាច្រើនអ្នកផងដែរក្នុងឱកាសនោះដែរអាយរ៉មទេសរដ្ឋមន្ត្រីអ៊ីងមូលីបានមានប្រសាសន៍សម្ដែងសម្ដាជាមួយនឹងប្រជាពលរដ្ឋព្រមទាំងការឆ្លើយតបតាមសំណពោដល់ទទួលជាច្រើនឆ្នាំរបស់ពលរដ្ឋនៅក្នុងភូមិមរៀលថ្នោតខាងជើងនៃឃុំពោមរៀលឲ្យជួយសាងសង់ស្ពានឆ្លងប្រឡាយ N36 អាយរ៉មទេសរដ្ឋមន្ត្រីបានសម្របសម្រួលដោះស្រាយសំណពោរបស់ប្រជាជនឲ្យបន្តធនធានទឹកនិងឧតុនិយមខេត្តធ្វើការសាងសង់ជូនប្រជាពលរដ្ឋតាមសំណពោក្រោយពីទទួលបានការសម្របសម្រួលពីអាយរ៉មទេសរដ្ឋមន្ត្រីប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពង់ស្ពឺបានដាក់មន្ត្រីជំនាញនិងគ្រឿងចក្រចុះធ្វើកិច្ចសន្យានេះចាប់ដំណើរការនៅថ្ងៃ20ខែមករានិងបញ្ចប់ការសាងសង់នៅថ្ងៃ20ខែមេសាឆ្នាំ2023ក្រោមការឧបត្ថម្ភថវិការបស់រាជរដ្ឋាភិបាលដំណើរការសាងសង់ការដ្ឋានសាងសង់ស្ពានបង្ហៀទឹកការស្ដារនិងការកែលម្អប្រឡាយមេនិងប្រឡាយរងនៅទំនប់ខ្ពបរាំងដោយបានចាប់ផ្ដើមចាក់គ្រឹះបេតុងស្ពានឆ្លងប្រឡាយនិងស្ដារប្រឡាយដោយទប់ទឹកដើម្បីប្រះប្រាស់ក្នុងរដូវប្រាំងព្រមទាំងបានចាក់ដីធ្វើផ្លូវលើខ្នងប្រឡាយទាំងសងខាងប្រឡាយដែលមានទំហំ6ម៉ែត្រយ៉ាងធំទូលាយផងដែរអាយរ៉មទេសរដ្ឋមន្ត្រីបានបញ្ជាក់ជូនថាសមិទ្ធផលដែលសម្រេចបានរួមមានស្ពានធ្វើអំពីបេតុងមានទំនប់បង្ហៀទឹកការកែលម្អប្រឡាយទឹកចំនួន2ខ្សែប្រវែង800ម៉ែត្រនិងការស្ដារប្រឡាយរងប្រវែង3500ម៉ែត្រព្រមទាំងគ្រឿងសាងសង់លូទ្វារទឹកពីរកន្លែងបន្តទៀតនៅក្នុងឱកាសនោះដែរអាយរ៉មក៏បានឧបត្ថម្ភថវិកាបន្ថែមដល់កម្មវិធីចំនួន1,100,000រៀលផងដែរ